រងៃនឹងប្រើផលិតផលច្រើនណាស់មែនទេតិចអត់ទាន់ដឹងថាខ្លួនឯងមានស្បែកប្រភេទអីច្បាស់ហាក់បើសិនជាអ្នកទាំងអស់គ្នាអត់ទាន់ស្គាល់ប្រភេទស្បែកខ្លួនឯងទេទាំងនេះគឺជាវិធីងាយៗដែលអ្នកទាំងអស់គ្នាអាចកំណត់ប្រភេទស្បែកបានជំហានទី1គឺលាងសម្អាតមុខដោយសាប៊ូលាងមុខដែលអ្នកទាំងអស់គ្នាតែងតែប្រើជំហានទី2ជូនមុខឲ្យស្អាតហើយទុកមុខចោលដោយអត់លាបអីទាំងអស់ជំហានទី3ធ្វើការសង្កេតស្បែកអ្នកទាំងអស់គ្នាក្រោយពេល30នាទីឬមួយទៅ1ម៉ោងក្រោយហ្នឹងហើយសំណួរសួរថាតើស្បែករបស់យើងមានលេចសារធាតុខ្លាញ់នៅលើមុខឬមួយក៏អត់ពួកបើសិនជាអ្នកទាំងអស់គ្នាលេចខ្លាញ់ពេញផ្ទៃមុខហ្មងអាហ្នឹងគឺអ្នកទាំងអស់គ្នាមានស្បែកប្រភេទខ្លាញ់ប៉ុន្តែបើសិនជាខ្លាញ់ហ្នឹងវាលេចតែផ្នែកមួយចំនួនទេដូចជាថ្ងាសច្រមុះចកាផ្នែកខ្វល់បែកជាស្ងួតនិងអ្នកទាំងអស់គ្នាមានស្បែកប្រភេទចម្រុះប៉ុន្តែបើសិនជាស្បែកយើងអត់លេចខ្លាញ់ទេសំណួរគឺសួរថាតើអ្នកទាំងអស់គ្នាមានអារម្មណ៍ហាត់តឹងមុខឬមួយក៏អត់នៅពេលដែលអ្នកទាំងអស់គ្នាប្រឹងសើចព្រោះបើសិនជាអ្នកទាំងអស់គ្នាមានអារម្មណ៍ថាសើចទៅឡើងតឹងនៅលើស្បែកអញ្ចឹងអ្នកទាំងអស់គ្នាគឺមានស្បែកប្រភេទស្ងួតប៉ុន្តែនៅពេលដែលយើងសើចទៅស្បែករបស់យើងមានអារម្មណ៍ធម្មតាអត់តឹងនឹងគឺអ្នកទាំងអស់គ្នាមានស្បែកប្រភេទធម្មតាហើយប្រភេទស្បែកអ្នកទាំងអស់គ្នាគឺអត់នៅស្ថិតទេអស់មួយជីវិតទេវានឹងមានកត្តាមួយចំនួនដែលធ្វើឲ្យប្រភេទស្បែករបស់យើងប្រែប្រួលឧទាហរណ៍ដូចជាមជ្ឈដ្ឋានជំវិញរបស់យើងដូចជាអាកាសធាតុតំបន់ឬមួយក៏សំណើមជាតិទឹកក្នុងបរិយាកាសឬមួយអាកាសធាតុកខ្វក់អាយុរបស់យើងអរម៉ូនជំងឺប្រចាំកាយហើយក៏ដូចជាផលិតផលដែលអ្នកទាំងអស់គ្នាប្រើប្រាស់ផងដែរអញ្ចឹងការជ្រើសរើសផលិតផល Skin Care ប្រើគឺយើងអាស្រ័យទៅតាមប្រភេទស្បែករបស់យើងដែលនៅក្នុងឈុតអវ៉ែនគឺមានផលិតផលជាច្រើនដែលតម្រូវទៅតាមប្រភេទស្បែកនីមួយៗសម្រាប់អ្នកមានស្បែកមុខប្រភេទប្រេងនិងមុនគឺអាចប្រើឈុត Cleanong សម្រាប់ស្បែកស្ងួតគឺអ្នកទាំងអស់គ្នាអាចប្រើឈុត Essential ឈុត Tricera ហើយនិងឈុត Hydrong សម្រាប់ស្បែកធម្មតានិងស្បែកចម្រុះគឺអ្នកទាំងអស់គ្នាអាចប្រើឈុត Essential ហើយនិងឈុត Tolerance Control